វីដេអូខ្ញុំមួយនេះគេចាប់អារម្មណ៍អីគេហ្នឹងហើយឃើញមានគេមើលច្រើនទៀតសង្ស័យតាស្ទាយចុងភៅនឹងតែមកនេះវីដេអូនេះថ្ងៃមុននេះខ្ញុំមកស្លគីមឈីស្លគីមឈីហ្នឹងឃើញតែឃើញហ្នឹងក៏ចង់ថតវីដេអូចឹងហើយបានមួយឃ្លីបផុសវីដេអូនឹងគេហើយអា4វិនាទីហ្នឹងមានគេមើលច្រើនទៀតវីដេអូហ្នឹងឥឡូវនេះគឺថាខ្ញុំមានទឹកស៊ុបសម្រាប់ស្លគីមឈីហ្នឹងប៉ុន្តែបើអត់ដាក់ក៏បានដែរខ្ញុំដាក់ប្រេងឆាចូលនៅក្នុងខ្ទះដែរហើយពពងខ្ទឹមនេះខ្ទឹមច្រាំចឹងទៅដាក់ឆាខ្ទឹមហ្នឹងឲ្យវាឈ្ងុយសិនបានដាក់គីមឈីយកទៅឆាសិនមុនស្លសម្រាប់បន្លែដាក់នៅក្នុងសម្លគីមឈីហ្នឹងខ្ញុំមានខ្ទឹមបារាំងដើមខ្ទឹមខ្ចោលហើយនឹងផ្សិតមានតៅហ៊ូហើយនេះម្ទេសនេះយើងចង់ដាក់ក៏បានអត់ក៏បានសម្រាប់តៅហ៊ូចង់ដាក់ក៏បានអត់ក៏បានប៉ុន្តែយើងដាក់ទៅឲ្យវារៀងហិលៗបន្តិចចុងភៅណាមិនដឹងទេចុងភៅនេះគឺស្លបានសម្រាប់អ្នកផ្ទះខ្ញុំនេះណាតបពីសំដែងចប់មកឥឡូវនេះគឺថាត្រូវការដាក់ឲ្យលឿនលឿនមកអាំងឆាឲ្យបានឆាប់ឆ្អិនឥឡូវនេះដល់វគ្គខ្ញុំគាត់ត្រីខម្ដងត្រីខនេះមានអាតូចមួយហើយនិងអាធំមួយឥឡូវគាត់អាតូចមួយដំបូងសិនឥឡូវនេះខ្ញុំកាត់បន្តិចនៅពេលដែលខ្ញុំឆាគីមឈីជាមួយបន្លែនេះខ្ញុំបានដាក់គ្រឿងដូចជាម្សៅស៊ុបប៊ីចេងហើយនិងដាក់ស្ករបន្តិចដែរនិយាយទៅយើងឆាវាឲ្យមកល្មមចឹងហើយបានខ្ញុំដាក់ទឹកស៊ុបនេះរំងាស់ចូលជាមួយនឹងគីមឈីរបស់យើងខ្ញុំបានបន្ថែមទឹកហ្នឹងប្រហែលជា3កែវទៀតចូលបន្ទាប់មកបានលាងសិតឲ្យស្អាតហើយបានបង់ចូលជាមួយនឹងគីមឈីរបស់យើងហើយសម្លគីមឈីបើយើងដាក់ជាមួយនឹងតៅហ៊ូវារិតតែឆ្ងាញ់ចឹងហើយបើមានតៅហ៊ូអត់ទុនយើងដាក់អត់ទុនមានតៅហ៊ូទុនទុនយើងដាក់តៅហ៊ូទុនទុនសម្លគីមឈីបើសិនបើចង់ឲ្យវាហិលតិចតិចយើងដាក់អាម្សៅម្ទេសពណ៌ក្រហមបាញ់ចូលបន្តិចទៅហើយសម្លរបស់ខ្ញុំមាននៅស្ទើររៀង3បន្តិចចឹងខ្ញុំដាក់ទឹកស៊ីអ៊ីវរបស់កូរ៉េចូលទឹកស៊ីអ៊ីវសម្រាប់សម្លរឥឡូវនេះសម្លរគីមឈីរបស់ខ្ញុំគឺបានឆ្អិនរួចរាល់ហើយភ្លក់មើលល្មមឆ្ងាញ់ចឹងហើយបងប្អូនបើសិនមកឃ្លានសម្លរគីមឈី complete ធ្វើសម្លរគីមឈីញ៉ាំអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតមកដល់ចប់